្ញុំអានព្រះគម្ពីរហើយប៉ុន្តែមិនមានអារម្មណ៍អ្វីសោះតើខ្ញុំគួរធ្វើដូចម្តេចប្រសិនបើខ្ញុំអានព្រះគម្ពីរប៉ុន្តែមិនមានអារម្មណ៍អ្វីសោះក្នុងការស្រឡាញ់ដែលស៊ីគ្នាជាមួយនឹងតម្លៃភាពស្រស់ស្អាតនិងអំណរដែលពាក្យពេចន៍ទាំងនោះគួរនាំខ្ញុំមកកាន់តើមានអ្វីដែលខ្ញុំគួរធ្វើបន្ទាប់ពីការអាននេះដែរឬទេឬក៏ថាខ្ញុំគ្រាន់តែត្រូវរង់ចាំហើយឲ្យបាត់ពិសោធន៍នឹងកើតឡើងនៅក្នុងខ្ញុំនាពេលអនាគតឬសូមលោកគ្រូជួយឆ្លើយផងបាទសូមអរគុណចំពោះសំណួរខ្ញុំសប្បាយចិត្តណាស់ដែលមានគេសួរសំណួរដូចនេះពីព្រោះនោះគឺជាអ្វីដែលខ្ញុំបានគិតថ្មីថ្មីនេះខ្ញុំបានសង្ឃឹមគិតលើកាន់គម្ពីរសុភាសិតហើយខ្ញុំគិតថាចំពុកដែលខ្ញុំកំពុងតែគិតលើនេះគឺអ្នកនិពន្ធបានលើកឡើងដើម្បីនឹងជួយឆ្លើយតកតងទៅនឹងសំណួរនេះខ្ញុំបានសង្ឃឹមគិតលើកាន់គម្ពីរសុភាសិតចំពុកទី22ខទី17ដល់ចំពុកទី24ខទី22ប្រសិនបើលោកអ្នកអានកាន់គម្ពីរសុភាសិតចំពុកទី22ខទី20ដែលបានចែងថាអញបានកំណត់ទុកសេចក្តីដ៏វិសេសសម្រាប់ឯងគឺជាសេចក្តីទូន្មានហើយនឹងតម្រេះគេបានផ្ដុំសេចក្តីទូន្មាន30ដងនេះជាក្រុមនៅពេលដែលមានប្រធានបទថ្មីនោះក៏មានសេចក្តីទូមានថ្មីដែរហើយនៅក្នុងប្រមាណខនេះមាន30នៃសេចក្តីទូមាននោះខទី17គឺជាកន្លែងដែលសេចក្តីទូមាននេះបានចាប់ផ្ដើមហើយខនោះមានចែងដូចតទៅចូលផ្ទៀងត្រជាស្ដាប់ពាក្យសម្ដីនៃមនុស្សដែលមានប្រាជ្ញាភាគច្រើនគេហៅខគម្ពីរនេះថាពាក្យសម្ដីរបស់មនុស្សដែលមានប្រាជ្ញាហេតុអ្វីបានជាខ្ញុំគិតថាទំនង2ទៅ3ខដំបូងឬក៏ក្នុងវគ្គថ្មីនៃសេចក្តីទូន្មានទាំង30នេះគឺត្រូវសរសេរឡើងដើម្បីឆ្លើយសំណួរនេះតើយើងអាចលើពាក្យពេចន៍ទាំងនេះដោយរបៀបណាហើយតើយើងអាចមានអារម្មណ៍ក្នុងការឲ្យតម្លៃបានដោយរបៀបណាចំណុចទី1ដែលខ្ញុំចង់ឆ្លើយទៅកាន់សំណួរនេះគឺថាចូលផ្ទៀងត្រជាចោះសូមអាននៅក្នុងកាន់ព្រះគម្ពីរសុភាសិតជំពូកទី22ខទី17ដល់18ជាមួយនឹងខ្ញុំចូលផ្ទៀងត្រជាស្ដាប់ពាក្យសម្ដីនៃមនុស្សដែលមានប្រាជ្ញាហើយចូលចង់ចិត្តចំពោះតម្រេះរបស់អញចុះត្បិតបើឯងរក្សាទុកសេចក្តីនោះនៅក្នុងខ្លួននោះសប្បាយហើយគឺបើបានសេចក្តីនោះស្ថិតនៅជាប់នឹងបបូរមាត់ឯងសូមកត់សម្គាល់លើចំណុច2យ៉ាងប្រយោគដំបូងបានចែងថាចូលផ្ទៀងត្រជាស្ដាប់ពាក្យសម្ដីនៃមនុស្សដែលមានប្រាជ្ញាច្បាស់ណាស់ចំណុចនេះគឺថាមានពាក្យពេចន៍ដែលកំពុងតែលើកឡើងហើយលោកអ្នកគួរតែផ្ទៀងត្រជាស្ដាប់និយាយឲ្យចំទៅប្រសិនបើយើងមិនអាចស្ដាប់ឮតើយើងធ្វើអ្វីនៅពេលដែលលោកអ្នកស្ដាប់មិនឮគឺលោកអ្នកត្រូវតែផ្ទៀងត្រជាស្ដាប់យើងងាកចូលដើម្បីនឹងទៀងត្រជាស្ដាប់បន្ថែមទៀតដើម្បីឲ្យយើងអាចស្ដាប់ឮបានប៉ុន្តែយើងក៏ធ្វើបែបនោះជាមួយនឹងចំណាប់អារម្មណ៍របស់យើងផងដែរប្រសិនបើលោកអ្នកកំពុងតែអានពាក្យពេចន៍ឬក៏លោកអ្នកកំពុងតែឮពាក្យសម្ដីហើយក៏មានពាក្យពេចន៍ណាមួយឆ្លងកាត់លោកអ្នកនោះអ្នកនិពន្ធកំពុងតែមានប្រសាសន៍ថាកុំឲ្យវាគ្រាន់តែហោះកាត់កុំឲ្យវាឆ្លងឲ្យសោះចូលផ្ទៀងដោយយកចិត្តទុកដាក់មានការប្រុងប្រយ័ត្នផ្ដោតអារម្មណ៍លើពាក្យពេចន៍ទាំងនោះពីព្រោះពាក្យពេចន៍ទាំងនោះនឹងបង្កើតចំណេះដឹងនៅក្នុងខួរក្បាលរបស់លោកអ្នកចំណុចទី2ចូលភ្ញាក់ឡើងឃ្លាបន្ទាប់បានលើកឡើងថាហើយផ្ចង់ចិត្តចំពោះតម្រេះរបស់អញចុះដូច្នេះចំណេះដឹងគឺជាអ្វីដែលលេចចេញជារូបរាងឡើងនៅក្នុងខួរក្បាលនិងនៅក្នុងគំនិតខ្លះការណែនាំអំពីអ្វីមួយដែលមានតម្លៃសំខាន់ឬក៏ពេញទៅដោយប្រាជ្ញាដែលគាត់នឹងលើកឡើងមកនិយាយ
ដែលកំពុងតែមានតាមរយៈពាក្យពេចន៍ដែលចូលត្រចៀករបស់លោកអ្នកហើយបង្កើតឲ្យមានចំណេះដឹងហើយនេះគឺជាអតិពលនោះសបាយហើយឃ្លានៅក្នុងការព្រឹកកម្ពីរបស់យើងហើយខ្ញុំយល់ថាបេះដូងគឺជាសរីរាង្គនៃការអស់សបាយតែខ្ញុំអាចមានបទពិសោធន៍នៃការអស់សបាយក្នុងរបៀបឲ្យតម្លៃរាប់ជាទ្រព្យការស្រឡាញ់អបក្រសោបនិងទទួលបានការស្កប់ចិត្តក្នុងអ្វីដែលខ្ញុំយល់ឃើញតាមរយៈពាក្យពេចន៍បានដែររបៀបណាហើយអ្នកនិពន្ធក៏បានលើកឡើងថារបៀបដែលលោកអ្នកធ្វើការនោះបានគឺតាមរយៈការអនុវត្តនៅក្នុងចិត្តឥឡូវនេះខ្ញុំនឹងពន្យល់បន្ថែមទៀតអំពីអត្ថន័យនេះប៉ុន្តែសូមដឹងថាអ្នកនិពន្ធជាអ្នកដែលព្រះវិញ្ញាណបានបណ្ដាលឲ្យតែងគឺគាត់កំពុងតែឆ្លើយលើសំណួរនេះគឺថាបាទតើមានអ្វីដែលលោកអ្នកអាចធ្វើដើម្បីបញ្ចូលអ្វីដែលត្រចៀកកំពុងតែផ្ទៀងស្ដាប់ពាក្យពេចន៍និងខួរក្បាលកំពុងតែបង្កើតចំណេះដឹងឲ្យคลายជាបទពិសោធន៍នៅក្នុងចិត្តដែលមាននៅអំណរនៃអ្វីដែលមាននៅក្នុងពាក្យពេចន៍នោះតើមានអ្វីដែលលោកអ្នកអាចធ្វើបានទេហើយចម្លើយរបស់គាត់គឺថាមានហើយពាក្យពេចន៍ដែលគាត់បានប្រើប្រាស់គឺថាឲ្យលោកអ្នកយកចិត្តទុកដាក់អនុវត្តនៅអ្វីដែលត្រចៀកបានលឺនិងចំណេះដឹងដែលកំពុងតែកើតចេញជារូបរាងនៅក្នុងខួរក្បាលរបស់លោកអ្នកតើការនេះមានន័យយ៉ាងដូចម្ដេចពាក្យចង់ចិត្តនៅក្នុងភាសាហេប្រឺមានអត្ថន័យចំចំថាដាក់ដាំបណ្ដាលឲ្យជុំវិញបញ្ឈរឬក៏តាំងដូច្នេះលោកអ្នកយកចិត្តទុកដាក់ជុំវិញវាលោកអ្នកតាំងវាជាមួយនឹងអ្វីដែលភ្នែកលោកអ្នកបានឃើញឬត្រចៀករបស់លោកអ្នកបានឮលោកអ្នករុញច្រមុះនៃបេះដូងឲ្យចូលទៅក្នុងភាពស្រស់ស្អាតនៃចំណេះដឹងប្រសិនបើបេះដូងរបស់លោកអ្នកមិនមានអារម្មណ៍អ្វីសោះនោះលោកអ្នកអាចនិយាយទៅកាន់បេះដូងថាឱបេះដូងអើយសូមភ្ញាក់ឡើងហើយបន្តមកលោកអ្នកយកចិត្តទុកដាក់ក្នុងការអនុវត្តលោកអ្នកបណ្ដាលឲ្យវាអនុវត្តឡើងលោកអ្នកដាក់វាចូលទៅក្នុងចំណេះដឹងលោកអ្នករុញវាចូលទៅក្នុងចំណេះដឹងពិតណាស់មានអ្វីដែលលោកអ្នកអាចធ្វើបានមែនចំណុចទី3បន្តភ្លក់និងមើលទៀតនេះគឺជាការប្រៀបធៀបឧបមាថាលោកអ្នកចង់ភ្លក់សាច់គោអាំងហើយលោកអ្នកឮសំឡេងឈីវឈីវពីខ្លាញ់ស្រក់ទៅលើបន្ទះអាំងចូលទៅក្នុងភ្លើងបង្កើតជាក្លិនឈ្ងុយដូច្នេះលោកអ្នកក៏ចេញទៅក្រៅហើយបន្ទាប់មកភ្នែករបស់លោកអ្នកក៏ឃើញខ្លាញ់ស្រក់ពីបន្ទះអាំងចូលទៅក្នុងភ្លើងមានសំឡេងឈីវឈីវហើយប្រសិនបើលោកអ្នកអាចទៅជិតល្មមនោះច្រមុះរបស់លោកអ្នកនឹងទំនងជាអាចហិតក្លិនខ្លាញ់ស្រក់ពីលើបន្ទះអាំងចូលទៅក្នុងភ្លើងហើយនឹងឮសំឡេងឈីវឈីវនោះដែរប៉ុន្តែលោកអ្នកមិនទាន់បានភ្លក់រសជាតិសាច់គោអាំងនៅក្នុងមាត់របស់លោកអ្នកនៅឡើយទេតើមានអ្វីដែលលោកអ្នកអាចធ្វើបានដែរឬទេនេះជាសំណួរនេះជាចំណុចស្នូលនៃសំណួរពីរខាងលើតើមានអ្វីដែលលោកអ្នកអាចភ្លក់ជាមួយនឹងព្រះជាម្ចាស់ជាមួយនឹងសេចក្តីសង្គ្រោះជាមួយនឹងព្រះបន្ទូលជាមួយនឹងព្រះអតិកោដែលឥតមានព្រំដែនដែរឬទេតើមានអ្វីដែលលោកអ្នកអាចធ្វើបានដើម្បីភ្លក់ឲ្យស្គាល់ព្រះជាម្ចាស់ដែរឬទេលោកអ្នកដឹងចម្លើយថាយកកំបិតមកកាប់មួយដុំដាក់ចូលទៅក្នុងមាត់ហើយទំពាទៀតបន្ទាប់មកលេបនោះលោកអ្នកនឹងស្គាល់រសជាតិជាក់ជាមិនខានដូច្នេះលោកអ្នកនិយាយទៅកាន់បេះដូងថាឱបេះដូងអើយសូមញ៉ាំឱបេះដូងអើយសូមញ៉ាំចុះ
សូមអនុញ្ញាតឲ្យខ្ញុំលើកឡើងនៅឧទាហរណ៍មួយទៀតខ្ញុំកំពុងតែដើរទៅព្រះវិហារពេលនោះគឺជារដូវចម្រូតកាលនេះបានកើតឡើងប្រមាណជា2អាទិត្យមុនដើមស្រូវនិងគួរស្រូវនៅជុំវិញផ្ទះអ្នកជិតខាងរបស់ខ្ញុំមានពណ៌លឿងក្រហមឆ្អៅដែលមិនគួរឲ្យជឿសោះហើយព្រះអាទិត្យក៏កំពុងតែរះនៅលើវាដែរហើយកាលនោះវាហួសរដូវចម្រូតបន្តិចខ្យល់ក៏បក់រវិចគួរស្រូវកំពុងតែបក់បោកចុះឡើងផ្លឹបផ្លែតហើយវាក៏ពិតជាស្រស់ស្អាតខ្លាំងណាស់ប៉ុន្តែកាលនោះខ្ញុំកំពុងតែដើរទៅព្រះវិហារដើម្បីចូលរួមជាមួយនឹងការប្រជុំអធិដ្ឋានហើយក៏មិនចាប់អារម្មណ៍អ្វីដែរភ្នែករបស់ខ្ញុំកំពុងតែឃើញព្រឹត្តិការណ៍នោះប៉ុន្តែខ្ញុំក៏មិនសូវចាប់អារម្មណ៍នឹងវាដែរតើមានអ្វីកើតឡើងគឺខ្ញុំបងអង្គឈប់សិនព្រះគុណរបស់ព្រះជាម្ចាស់បានបងអង្គឲ្យខ្ញុំឈប់ឯកសារនេះបណ្ដាលឲ្យខ្ញុំនឹងលោកអ្នកបងអង្គឈប់សិនដែរលោកអ្នកក៏បានមើលឬក៏ស្រមៃឃើញព្រឹត្តិការណ៍ទាំងនោះម្ដងហើយម្ដងទៀតលោកអ្នកផ្ទៀងចិត្តហើយនិយាយថានេះគឺជាពណ៌លឿងទុំនោះគឺជាពណ៌លឿងវាធ្លាប់មានពណ៌បៃតងហើយឥឡូវនេះវាមានពណ៌លឿងទុំដូចមាសហើយព្រះអាទិត្យក៏កំពុងតែធ្វើឲ្យវាមានពណ៌ចែងចាំងផងដែរហើយវាក៏កំពុងតែរេទៅមកតាមទំនោរខ្យល់ហើយព្រះជាម្ចាស់កំពុងតែព្យាយាមទាក់ទាញចំណាប់អារម្មណ៍របស់លោកអ្នកគឺព្រះអង្គកំពុងតែមានបន្ទូលថាសិរីល្អរបស់ព្រះជាម្ចាស់កំពុងតែចែងចាំងនៅទីនេះអោបេដងអើយសូមមើលហើយលោកអ្នកយកច្រមុះរបស់លោកអ្នកចូលឲ្យគៀកទៅនឹងគូស្រូវនោះហើយលោកអ្នកនឹងទទួលបាននៅក្លិនដ៏គួរឲ្យចាប់អារម្មណ៍មួយហើយពេលដែលខ្ញុំត្រឡប់មកពីផ្ទះវិញ2-3 ថ្ងៃក្រោយខ្ញុំក៏ឃើញព្រឹត្តិការណ៍ដូចនេះ2-3 ដងទៀតគឺវាពិតជាស្រស់ស្អាតណាស់នៅពេលដែលខ្ញុំមើលវាស្រែទាំងនោះខ្ញុំក៏និយាយថាស្អាតណាស់ហើយខ្ញុំក៏បានចំណាយពេលដើរនៅក្នុងវាស្រែនោះហើយអានចុះឡើងអំពីគួរស្រូវហើយសំឡឹងមើលទៅកាន់គួរស្រូវទាំងអស់នោះហើយខ្ញុំក៏បានដើរចេញឲ្យរៀងឆ្ងាយបន្តិចបន្ទាប់មកក៏ក្រឡេកទៅមើលវា2-3ដងទៀតហើយខ្ញុំក៏បានទាញទូរស័ព្ទមកដើម្បីព្យាយាមថតរូបពីជ្រុងមួយទៅជ្រុងមួយខុសៗគ្នាហើយខ្ញុំក៏ថែមទាំងមើលវាស្រែនោះចេញពីជ្រុងខាងក្រោយផ្ទះអ្នកជិតខាងខ្ញុំផងដែរចំណុចទី4ចូលផ្ទៀងចិត្តនេះគឺជាការជំរុញចិត្តឲ្យយើងមើលឃើញការបើកសម្ដែងដ៏ស្រស់ស្អាតតាមរយៈធម្មជាតិរបស់ព្រះជាម្ចាស់លោកអ្នកក៏ធ្វើដូចនោះជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់បានដែរឧបមាថាគេបានឲ្យគ្រាប់ពេជ្រមួយគ្រាប់មកលោកអ្នកបានឃើញគ្រាប់ពេជ្រនោះប៉ុន្តែលោកអ្នកក៏មិនបានស្គាល់គ្រាប់ពេជ្រនោះដែរដូច្នេះលោកអ្នកត្រូវនិយាយទៅកាន់បេះដូងថាអោបេះដូងអើយសូមបងវល់មើលគ្រាប់ពេជ្រនេះសូមមើលគ្រាប់ពេជ្រនេះពីចំហៀងខាងនេះនិងពីចំហៀងខាងនោះហើយនៅពេលដែលបុគ្គលដែលបានកើតជាថ្មីមើលផ្នែកទី2នៃកាន់គម្ពីរសុភាសិតចំពុះទី22ខទី17ហើយផ្ចង់ចិត្តចំពោះតម្រេះរបស់អញ្ចោះគឺផ្ចង់ចិត្តឯងហើយផ្ចង់ចិត្តទៀតនៅពេលដែលលោកអ្នកកំពុងតែនិយាយទៅកាន់បេះដូងរបស់លោកអ្នកហើយកំពុងតែនិយាយទៅកាន់បេះដូងរបស់លោកអ្នកថាអោបេះដូងអើយសូមក្រោកឡើងសូមភ្ញាក់ឡើងអោបេះដូងអើយសូមមើលការនេះអោបេះដូងអើយសូមស្គាល់អារម្មណ៍នេះនេះពិតជាស្អាតណាស់អោបេះដូងអើយសូមភ្ញាក់ឡើងនេះមានន័យថាលោកអ្នកកំពុងតែនិយាយទៅកាន់បេះដូងរបស់លោកអ្នកលោកអ្នកមិនគ្រាន់តែនិយាយទៅកាន់បេះដូងទៀតនោះទេប៉ុន្តែនេះគឺជាអ្វីដែលលោកអ្នកកំពុងតែផ្ចង់ចិត្ត
នេះគឺជាអ្វីដែលព្រះគម្ពីរកំពុងតែប្រាប់ឲ្យលោកអ្នកធ្វើប៉ុន្តែលោកអ្នកក៏កំពុងតែអធិដ្ឋានថាអោព្រះអង្គម្ចាស់អើយសូមជួយទូបង្គំផងសូមបើកភ្នែកទូបង្គំប្រសិនបើលោកអ្នកកំពុងតែអានឬក៏ស្ដាប់អត្ថបទនេះហើយលោកអ្នកលើកឡើងថាខ្ញុំបានព្យាយាមធ្វើដូច្នោះហើយប៉ុន្តែខ្ញុំមិនមានអារម្មណ៍អ្វីសោះវាមិនបានដំណើរការសម្រាប់ខ្ញុំសោះឬក៏ថាខ្ញុំមិនដឹងទាំងដែលថាលោកគ្រូកំពុងតែលើកឡើងពីអ្វីផងដូច្នេះសូមអនុញ្ញាតឲ្យខ្ញុំលើកទឹកចិត្តនិងទូលអង្វរចំពោះលោកអ្នកសិនបានដែរឬទេលោកអ្នកតំណងជាមិនដឹងអ្វីតតែសោះតាក់តងទៅនឹងចំណុចនេះហាក់បីដូចជាកូនក្មេងម្នាក់ដែលមិនដឹងអំពីរឿងរបស់មនុស្សធំដូច្នេះលោកអ្នកជ្រើសរើសយកការប្រៀបប្រដូចផ្សេងមួយទៀតលោកអ្នកតំណងជាមិនដឹងអ្វីតតែសោះដែលនេះមានន័យថាលោកអ្នកត្រូវការអនុវត្តចំណុចនេះខ្ញុំសូមអង្វរដល់លោកអ្នកថាកុំតន់បោះបង់ការព្យាយាមរបស់លោកអ្នកចោលឡើយកុំតន់និយាយថាខ្លួនមិនតន់មានសមត្ថភាពដើម្បីស្គាល់ភាពស្រស់ស្អាតនៃចំណេះដឹងរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរនិងចំណេះដឹងនៃរបៀបរបស់ទ្រង់ឡើយខគម្ពីរនេះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅកាន់លោកអ្នកចូលផ្ទៀងចិត្តហើយអនុវត្តចោល